បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel ធុងបាសថ្ងៃនេះខ្ញុំមានវីដេអូថ្មីចែករំលែកដល់បងប្អូនទាំងអស់គ្នាឃើញសបកធុងបាសទូចទូចហ្នឹងគឺបងប្អូនយើងកំងណាគឺយើងប្រើជាប្រភេទ board AC DC នេះ D300 បងប្អូនណាយើងអាចច្រៀងខារ៉ាអូខេបានបាទហើយប្រើភ្លើង220បងប្អូនអញ្ចឹងនៅក្នុងអឺ មួយគ្រឿងនេះដែរគឺមានអូបលើយើងមួយទឹកកន្លះពីរទឹកនេះបាទសម្រាប់បងប្អូនដែលកំងគឺយើងអាចធ្វើតាមខ្នាតជាមួយនឹងបតរបស់វា មានអាំភ្លីនៅក្នុងហ្នឹងបាទមាន in out អាចច្រៀងខារ៉ាអូខេបានណាបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានកំងយកទៅដាក់ស្ដាប់នៅកន្លែងធ្វើការឬក៏នៅកន្លែងហាងទូចទូចគឺត្រូវបងប្អូនគឺសំឡេងវាស្អាតនេះគ្រាន់តែជា យើងធ្វើដើម្បីឲ្យបងប្អូនទស្សនាបាទហើយចាំមើលការធ្វើហើយវាស្អាតជាយ៉ាងណាបងប្អូនអញ្ចឹងយើងបានបាញ់ថ្នាំរួចហើយបងប្អូនណានេះមើលហើយបាទហើយចំពោះអូបលើគឺប្រភេទអូបលើថ្មីថ្មីនេះដោយសារតែយើងយកអាចាស់យកមកដាក់សាកលើមើលហើយចំពោះហាយរបស់វាគឺយើងប្រើអញ្ចេះបងប្អូនគឺលឺល្ងំល្អនឹងខ្ញុំនឹងតេស្តឲ្យបងប្អូនមើលនៅវីដេអូក្រោយ ហើយចំពោះបតនេះដែរយើងអាចច្រៀងខារ៉ាអូខេបានបាទវាមានអ៊ីកូនៅក្នុងហ្នឹងហើយយើងចង់ប្រើអាគុយក៏បានដែរនេះគឺយើងអាគុយ DC 12 V ទៅ24 V បងប្អូនហើយបើយើងជាដោតភ្លើង220ក៏បានដែរណាហើយមានជ្រៀកច្រើនទៀតបងប្អូនណានេះមើលខាងនេះជាប្រភេទអ3ទឹកបាទយើងប្រើបតហ្នឹងដូចគ្នាបងប្អូននេះបតធំជាងហ្នឹងវ៉ាត់វាធំ ហើយនៅមានច្រើនទៀតបងប្អូនបងប្អូនចង់បានជាប្រភេទអឺធុងសັບក៏បានដែរសັບ5ទឹកនេះបាទអញ្ចឹងគូវានៅនេះមួយហើយនៅនេះមកគូដែរសັບ5ទឹកជាប្រភេទធុងដាច់ហ៎បងប្អូននេះនេះគឺជាដៃលើករបស់វា2ទាំងអស់4ក្នុងមួយធុងហើយបងប្អូនមើលមួយជុំមកសាច់ឈើក៏ក្រាស់ដែរពីពីរហ៊ុនបងប្អូនណាហ្នឹងហើយហើយចំពោះ មួយឈុតនេះដែរយើងអត់ទាន់បានបាញ់ថ្នាំទេបងប្អូនដែលកំងយើងលេងអឺប្រភេទអឺហាយ3ទឹកហើយនឹងសាប់វា5ទឹកហ៎បងប្អូនហើយបងប្អូនចង់បានសបកធុងក៏មានដែរគឺទទួលបានអឺរៀបរៀបអឺសបកធុងហ្នឹងហើយហើយមួយទៀតបងប្អូនមកមើលធុងមួយទឹកមួយទឹកក៏មានដែរចំពោះអឺអាទូចទូចនេះបងប្អូនមើលហើយប្រភេទ2ទឹកកន្លះ បាទយើងប្រើបតដូចបតមិញអញ្ចឹងគឺប្រើ D10 បាទជិះគឺអានេះចាក់ងងុំហ្នឹងហើយហើយទទួលអឺធ្វើអាំភ្លីបាទត្រង់ស្ទ័របងប្អូនចង់បាននេះគឺមាន បាទបងប្អូនអាចចង់បានគឺខ្ញុំមានលក់អឺតាក់ទងនៅក្នុងលេខ Telegram ក្នុង YouTube បាទអរគុណច្រើនសម្រាប់ទស្សនាវីដេអូកុំភ្លេចចុច Subscribe វីដេអូរបស់ខ្ញុំម្នាក់មួយផង